Come inside of my heart if you're looking for answers. Look at the stars, go a little bit faster. យកពាក់ shoe លយណាអូលើកជើងឲ្យមើលទៀតលយអានេះ Derek ពាក់ shoe ម៉ាមីពាក់ shoe ឲ្យ Derek ណាមួយទៀតមួយទៀតមួយទៀតអត់ស៊ីដាសិនតោះអត់ Hi អូនពូមីង Hi អូនពូមីងឥឡូវអូន Derek កំពុងតែពាក់ shoe នេះជើង Derek ពាក់ shoe អអនណាគាត់ណអូ outfit chest មកហើយតោះទៅមើលប៉ាប៉ាម្ដងតោះ Wow អូន Derek ready ម៉ាមីហើយដែរអូ shoe អូន show shoe អអ តោះ តោះ Go. Go ចា OK bye bye ឥឡូវរៀបចំខ្លួនរួចរាល់ហើយពួកយើងចាប់ផ្ដើមចេញដំណើរទៅរកអីញ៉ាំអីហើយទាយមើលបងប្អូនឥឡូវបាច់ទាយឲ្យដល់បាត់ហើយ ឥឡូវពួកយើងបានមកញ៉ាំអីនៅផ្លូវជាងហាន់ផ្លូវហ្នឹងគឺល្បីនៅអ៊ូហានហ្នឹងហ្មងដោយសារជាផ្លូវពាណិជ្ជកម្មគេឲ្យមនុស្សច្រើនមែនតើហើយពងសួរបងគាត់សួរទៅឆ្វេងទៅស្ដាំមនុស្សច្រើនដូចគ្នាឥឡូវយើងសម្រេចចិត្តដើរបកក្រោយហើយជិះតាមឡានមិញអូនគេងលក់បាត់អញ្ចឹងយើងគិតថាហូបអីញ៉ាំសិនតន់អូនគាត់គេងយើងហូបអីសម្រន់ញ៉ាំលេងអីសិនបងតាមអីឲ្យតែថែមមកដល់កន្លែងដើរលេងនៅតែគេងឯងអញ្ចឹងយើងត្រូវហូបអីញ៉ាំសិនតន់ពេលបងគាត់គេងហេបាយអត់ ណា សប្បាយមែនតើពេលឃើញមនុស្សច្រើនអញ្ចឹងអូហើយពងដើរប្រាប់បងថាអូយមនុស្សច្រើនជាងនៅជប៉ុនទៀតមានអារម្មណ៍ថាអត់នឹកស្មានថានៅអ៊ូហានហ្នឹងមនុស្សច្រើនដល់ថ្នាក់ហ្នឹងឯងហើយមានអារម្មណ៍ដើរសប្បាយហើយសិតតែក្មេងៗភាគច្រើននៅហ្នឹងកូនក្មេងគាត់ទៅរៀននៅហ្នឹងច្រើនពេលអញ្ចឹងសម្បូរក្មេងៗយុវវ័យច្រើនហើយហាងគេទំនើបទំនើបច្រើនហើយសម្បូរអីលក់សម្បូរអីញ៉ាំមែនតើពេលដែលច្រើនពេកទៅអត់ដឹងញ៉ាំអី ហើយបានស្រួលដែរ Derek គាត់គេងលក់ឲ្យទៅដល់មកម៉ាមីញ៉ាំអូនគេងរហូត ខ្លាចម៉ាមីពិបាកឲ្យចេញអូនគេងតែពេលញ៉ាំឆ្អែតបានអូនភ្ញាក់វិញឥឡូវបានដៃម៉ាមីហើយឥឡូវម៉ាមីមកដល់កន្លែងញ៉ាំអីហើយចាអូមួយសាច់គេតំណងតំណងមែនតែនហើយអូ oyster គេនៅនឹងស្រស់មែនតែនតែឃើញមកនេះឈ្ងុយហើយពេលហ្នឹងខ្វះកពេកដែលញ៉ាំភ្លេចថតអីផងអីផងអញ្ចឹងនឹកថតបានខ្លះខ្លះហើយឥឡូវឲ្យបងគាត់ភ្លក់មុន ញ៉ាំអត់អែមម្លឹងក្រោយចាដាច់ខ្លាញ់ហើយត្រង់ជួរមនុស្សត្រង់ជួររហូតដល់ខ្ញុំឲ្យតែកន្លែងណាត្រង់ជួរខ្ញុំត្រង់ជួរដែរព្រោះគិតថាកន្លែងហ្នឹងឆ្ងាញ់ហើយបើខាងចិនចិនគាត់ត្រង់ជួរយើងត្រង់ជួរតាមគេទៅដើម្បីយើងបានរបស់ឆ្ងាញ់ដែរហើយឥឡូវដើរទៅទៀតអីដើរហូបអីញ៉ាំទៀតហើយអូយផ្លូវគេមនុស្សច្រើនហើយក៏ច្រើនយ៉ាងហ្នឹងទេមនុស្សមែនតែនហ្មងណាហើយដើរពេលដើរអញ្ចឹងសប្បាយហើយអាកាសធាតុខ្ញុំទៅនឹងគឺល្អមែនតែនមិនត្រជាក់មិនក្តៅគឺល្មមហ្មងរបៀបថាវាត្រជាក់ប៉ុន្តែវាអត់ដល់ថ្នាក់ល្ងាត្រជាក់ល្មមអញ្ចឹងយើងដើរវាសប្បាយវាអាកាសធាតុល្អមែនតែនហើយអាគារគេនៅនឹងគេធ្វើរបៀបអាគារបារាំងគេមានដូចតាមមកកលៈមកកលៈម្ដងទៅយើងមើលទៅរបៀបបែបប្លែកភ្នែកមែនតើរបៀបអាគារបារាំងផងអាគារចិនផងរបៀបបុរាណផងនិយាយទៅបាក់បរិយាយនិយាយទៅថាអូដើរទៅសប្បាយហើយថ្ងៃហ្នឹងខ្ញុំដើរអត់អស់ហេមួយយប់ហ្នឹងហើយអូឥឡូវខ្ញុំដើរមកដល់កន្លែងល្បីគេនេះយើងមើលទៅក្នុង Google ហើយយើង search ក្នុង TikTok YouTube អីរបៀបគេ recommend ហ្មងផ្លូវហ្នឹងផ្លូវហ្នឹងផ្លូវជាងហាន់អូហើយកន្លែងនេះដំបូងខ្ញុំស្មានតែរបៀបសារមន្ទីរឬក៏កន្លែងគេញ៉ាំអីអីចឹងជាជាតិអីក៏ពិតមែនទេគឺហាងមាសគេមានរាំ show រាំអីទៀតហើយនៅនឹងប្រជាជនគេនិយមទិញមាសហ្មងមកមាសឡើងថ្លៃហ្នឹងមនុស្សឡើងពេញហាងហ្មងសិតតែអ្នកទៅទិញមាស។ យើងអត់បានទិញមាសទេគឺយើងទៅញ៉ាំ ខំអីបានមាសម្ដុំឡើងថ្លៃចំណេញបាត់ ឥឡូវយើងដើរដើរមកដល់ឃើញកន្លែងទាល្បីឥឡូវទៅចូលទៅភ្លក់សិន 好的，最后是头文七天等长8个月，因为他这是新鲜现卤的，放不了太长。3天，3天煮，然后里边这边40多了。 ចាពេលហ្នឹងហឹរខ្ញុំអ្នកញ៉ាំហឹរដែរតែនេះវាហឹរស្ពឹកមានអីឆ្ងាញ់ឥឡូវចូលទៅខ្ចប់2 3ទុកយកមកខ្មែរវិញហើយអឺទៀននៅហ្នឹងគេធ្វើថ្មីថ្មីឆ្ងាញ់សូម្បីតែនំនេះក៏គេធ្វើថ្មីថ្មីដែរហើយអូមិនដឹងទិញអីចោលអីវាច្រើនពេកហើយឥឡូវគាត់ឲ្យភ្លក់ទឹកដូចជាទឹកម្ជូរព្រឹកជូរជូរឆ្ងាញ់លាងមាត់ហើយពេលហ្នឹងអឺទិញអីហើយឥឡូវមកជ្រក់នៅមុខវិញគេឲ្យយើងទៅគិតលុយនៅក្នុងហើយឥឡូវមកត្រង់ជួរទៀតហើយហើយបងសួរបងចាំមួយនាទីហើយគាត់ថាចាំ20នាទីហើយហើយអឺឲ្យបងនៅចាំឥឡូវខ្ញុំមក shopping មកមើលអឺឃើញគេលក់អីគេរបៀបថ្មថ្មត្បូងត្បូងហ៎ឃើញមនុស្សនៅហ្នឹងគេជនជាតិចិនគាត់ចូលចិត្តប្រើរបៀបអាថ្មហ្នឹងវាថ្មត្រជាក់ហើយវាមានសមានអីនាំសំណាងនាំអីអូបងតាមើលឲ្យបងគាត់នៅចាំទិញត្រង់ជួរទិញមន់នៅក្រៅហើយនេះភាគច្រើនគេមកអង្គុយរើអសហ្នឹងហើយបានគេយកទៅចាក់ជាខ្សែដៃហើយមើលអីហើយទិញអីហើយឥឡូវចេញមកក្រៅវិញអត់ទាន់បានទៀត direct គេងលក់ចាំប៉ប៉ាត្រង់ជួរនោះហើយត្រង់ជួរហ្នឹងមិនអលឹមទៀតតសួរដើម្បីមន់ម៉ាន់ដុំហ្នឹងប៉ុន្តែចាំមើលរសជាតិតែការរងចាំរយៈពេលជិត1ម៉ោងឥឡូវគេកំពុងតែខ្ចប់ឲ្យហើយចាំមើលសាកសួរស័ក្តិសមនឹងរសជាតិអត់ សាកសមអត់ឡើងហ៎ឡើងឡើង ចារសជាតិនឹងពិតជាស័ក្តិសមនឹងការរងចាំជិត1ម៉ោងអូយឆ្ងាញ់មែនតើប៉ុន្តែក្តៅក្តៅលងហុយហ្មងគឺគេអាំងហើយគេដុតភ្លាមភ្លាមហ្មងហើយរសជាតិរៀងប្រៃហឹរនិយាយទៅឆ្ងាញ់មានជាតិ juicy ហ្មងហើយដែលនិយាយគេថាងាញ់ងាញ់ណាស់ម៉ាមីប៉ាប៉ាញ៉ាំបញ្ញាប្អូនអត់ឲ្យញ៉ាំព្រោះវាមានជាតិហឹរអូឆ្ងាញ់មែនតើមើលតែមាត់ខ្ញុំហើយគ្រួសារខ្ញុំទៅដឹងហើយអូយឆ្ងាញ់ញ៉ាំហើយនឹកចង់ញ៉ាំរសជាតិនឹងទៀតហើយជាមួយទីទៀត direct យំអត់ឲ្យអូនញ៉ាំគេខឹងចេះសំដែងធ្វើយំទៀតណាគេយំគេយំតិចតិចយំមិនតិចហ្នឹងបាត់បាត់ម៉ាមីចូលចិត្តលោពេលអញ្ចឹងអីចាឥឡូវទៅតម្រង់ជួរតទៀតដើម្បីញ៉ាំទៅហ៊ូស្អុយហើយនឹងទៅហ៊ូគេពេលឈរចាំស្អុយជាងនៅខ្មែរទៀតឥឡូវបានទៅហ៊ូនិយាយលេបទឹកមាត់ទៅហ៊ូហ្នឹងក៏ឆ្ងាញ់ហើយអ្នកចាំមើលគេកំពងអាឆាខ្វៃហ្នឹងក្តៅក្តៅហើយគេដាក់ដូចជាម្សៅមូឈីនៅពីលើហើយមានល្ងមានស្ករល្ងខ្មៅហើយគេដាក់ល្ងឡើងច្រើនឈ្ងុយណាហើយអូយឆ្ងាញ់ថ្ងៃហ្នឹងញ៉ាំអីក៏ឆ្ងាញ់ដែរឆ្ងាញ់គ្រប់មុខញ៉ាំញ៉ាំហើយនឹកចង់ញ៉ាំទៀតរសជាតិវាអត់ដឹងនិយាយថាម៉េចទេវាឆ្ងាញ់វាឈ្ងុយមែនតែនហើយពេលហ្នឹងទិញទិញឡើងយូរបាត់ទេកូនខ្ញុំវិញសិតតែរបស់ញ៉ាំយូរឡើងអត់មានកន្លែងដាក់ឯងប៉ាប៉ាថាអស់ដៃឯងទិញពេកសប្បាយញ៉ាំហ៎ អូយក្តៅណាស់ឆ្ងាញ់អត់ 铁脆糯头三号，现炸现做，纯手工，吃着不油腻，多种口味任你选择，欢迎前来品尝。目前在抖音、美团、支付宝、大众点评都是排名数一数二。 ម៉ាម៉ាំ 推荐特色知名小吃。 ខាងណាមិញស្អុយដល់ពេលញ៉ាំអត់ស្អុយហ្មង។实惠又好吃，红三号，现炸现做，纯手工，吃着不油腻，多种口味任你选择，欢迎前来品尝。目前在抖音、美团、支付宝、大众点评都是排名数一数二。 ញ៉ាំអត់កូនញ៉ាំអត់ញ៉ាំអត់អូកន្លែងហ្នឹងញ៉ាំអត់កូនញ៉ាំអត់ 网红推荐，特色知名小吃油条帮麻糍，武汉第一家，经济实惠又好吃，香甜。 អូណាគេយកមក ចាហើយមានម៉ាមីខ្លះគេដូចខ្ញុំខ្លះចូលចិត្តញ៉ោះកូនឲ្យយំ ញ៉ោះឲ្យបន្លួង តាំងពីជំនាន់ក្មួយឥឡូវដល់កូនខ្លួនឯងក៏នៅតែញ៉ោះដែរ ពេលឥឡូវគាត់យំទៅឡើងខៀវពេលចឹងចូលចិត្តញ៉ោះឲ្យគាត់យំ ហើយរត់លេងសប្បាយដល់ហើយមើលហើយអត់មានចេះខ្លាចណាគេទាំងអស់គ្មានខ្វល់ពីម៉ាមីប៉ាប៉ាអីទេឲ្យតែបានរត់រត់ហើយច្អល់នេះច្អល់នោះដូចស្គាល់គេតែ hello គេហើយគេ bye bye គេរហូតនិយាយទៅ Derek គាត់អត់ចេះខ្លាចទេហើយគាត់សប្បាយព្រោះយើងអាសាយកគាត់ដើរលេងអញ្ចឹងគាត់ស៊ាំនឹងបរិយាកាសខាងក្រៅហើយក្នុងនាមខ្ញុំជាម៉ាមីមានអារម្មណ៍សប្បាយចិត្តដែលបានយកគាត់ចេញទៅក្រៅហើយបានធ្វើវីដេអូហ្នឹងគឺខ្ញុំធ្វើដើម្បីជា memory សម្រាប់គាត់ព្រោះ Derek គាត់ចូលចិត្តមើលខ្លួនឯងមែនតើហើយរាល់ថ្ងៃហ្នឹងខ្ញុំបានទៅចាប់ផ្ដើមផុស YouTube គេជួយ Subscribe ខ្ញុំផងដោយសារធ្វើទុកឲ្យកូនមើលព្រោះវីដេអូខ្ញុំអត់ឲ្យមើល Cocomelon ឬក៏អីមួយទេគឺខ្ញុំឲ្យគាត់មើលវីដេអូខ្លួនគាត់អញ្ចឹងហ្មងពេលឥឡូវគាត់តាមដានខ្លួនឯងរាល់ថ្ងៃផឹកឡើងបើកមើលវីដេអូខ្លួនឯងហើយ ជាមួយគេលបឡៃមួយម៉ាមីប៉ាប៉ា យេ 全程1个小时，沿途路线为 អូណាគេស្ងប់ ណាគេ 长安大桥、黄鹤楼水公园、江汉一桥、汉口街、 ណា bus 现在买票可以马上登车。 បាបា 最后两班车现在。 ក្មេងកឹងក្មេងកឹងក្មេងសាច់មួយទៀតមកទៅសាច់អត់ទៅទៅទៅមកមួយទៀតសាច់ទៀតបើតាបងទៀត ណាគេបានឃើញទៀតទៀតទៀត ប៉ាប៉ា 关龙王庙、棋盘阁、古亭斋、龟山电塔、石家大道黄鹤楼，有乘坐观光巴士旅客可以这边扫码购票。 អត់ទៅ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 មកទៀតទៀតសាច់ទៀតកាន់សាច់ទៀតអូម៉ាមីម៉ាមីថតទុកឲ្យកូនមើលអើយអុយមាត់ណា